សៀមធ្លាក់ដ្រូនខ្នាតធំមួយគ្រឿងទៀតនៅស្រុកស្វាយជែកដ្រូនខ្នាតធំរបស់យោធាសៀមមួយគ្រឿងត្រូវបានធ្លាក់បន្ទាប់ពីឈ្លានពានដែនអធិបតេយ្យភាពរបស់កម្ពុជាដែលដ្រូនខ្នាតធំនេះធ្លាក់នៅក្នុងយប់ថ្ងៃទី20ខែធ្នូឆ្នាំ2025នេះការធ្លាក់ដ្រូនខ្នាតធំមួយគ្រឿងទាំងនេះគឺស្ថិតនៅក្នុងភូមិសាស្ត្រឃុំស្វាយដង្គមស្រុកស្វាយជែកខេត្តបន្ទាយមានជ័យហើយប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធររកឃើញនៅវេលាម៉ោង8ព្រឹកនៅថ្ងៃទី21ខែធ្នូឆ្នាំ2025នេះហើយបើតាមការលើកឡើងនៅក្នុងវីដេអូបានបង្ហាញថាដ្រូនខ្នាតធំមួយនេះបានធ្លាក់តាំងពីពេលយប់ប៉ុន្តែប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធររកវាមិនឃើញទើបតែរកឃើញនៅវេលាព្រឹកថ្ងៃទី21នេះគូជម្រាបផងដែរថានេះគឺជាដ្រូនទី2ហើយដែលជាប្រភេទដ្រូនខ្នាតធំដែលបានធ្លាក់នៅក្នុងដែនអធិបតេយ្យភាពកម្ពុជាបន្ទាប់ពីការរកឃើញដ្រូនទី1កាលពីថ្ងៃទី18ខែធ្នូកន្លងទៅនេះសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត